បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំសូមចែករំលែកនៅចំណេះដឹងមួយទាក់ទងនឹងការប្រើប្រាស់ Google Chrome ដើម្បីយើង download ឬក៏ទាញយកនៅរូបភាពឯកសារផ្សេងៗទាក់ទងនឹងរូបភាពដោយយើងទាញយកមកពេលខ្លះយើងទាញយកមកវាអត់ច្បាស់អញ្ចឹងបងប្អូនធ្វើឲ្យយើងពិបាកក្នុងការប្រើប្រាស់ទៅលើតម្រូវការដែលយើងចង់បានអូខេចឹងថ្ងៃនេះខ្ញុំសូមបង្ហាញពីការចូលទៅកំណត់របៀប download ហើយនឹងការកំណត់កន្លែងរក្សាឯកសារដើម្បីយើងងាយស្រួលក្នុងការរកអញ្ចឹងណាព្រោះធម្មតាយើងតែ download ទៅវាចូលអូតូអញ្ចឹងបងប្អូនវាចូលទៅកន្លែងdownload នេះវាចូលទៅកន្លែងនេះខ្ញុំបង្ហាញហ្នឹងហើយវាចូលទៅកន្លែងនេះកន្លែង download អញ្ចឹងណាតែពេលខ្លះយើងអត់ចង់ចូលទៅយើងខ្ជិលឬពិបាកចូលទៅយកឯកសារពេលខ្លះយើង download ឯកសារច្រើននោះវាពិបាកក្នុងការរកអញ្ចឹងណាយើងចង់កំណត់ទីតាំងមួយសម្រាប់រក្សាឯកសារនឹងទុកនៅពេលដែលយើង download យើងអាចដាក់នៅក្នុងfolder ណាមួយឬក៏ដាក់នៅលើ desktop អញ្ចឹងបងប្អូនអញ្ចឹងដើម្បីទៅកំណត់បានតើយើងចូលទៅកំណត់កន្លែងsetting របស់ Google Chrome តោះយើងទៅកំណត់ទាំងអស់គ្នាអូខេយើងចូលទៅកន្លែង download មកហ្នឹងហើយយើងវាយពាក្យ download រូបភាពសិនមកបងប្អូនយើងចង់ download អីចឹងខ្ញុំចង់ download background អីអូខេណែយើងចុចកន្លែង image មកហ្នឹងហើយពេលខ្លះយើងចង់បានរូបភាពទាំងនេះតែពេលខ្លះយើងមើលទៅថាច្បាស់តែពេលយើង download នៅមកខាងក្រៅវាអត់ច្បាស់អញ្ចឹងវាបែកវាមើលអត់ច្បាស់អញ្ចឹងដើម្បីឲ្យបានរូបភាពនឹងច្បាស់យើងចូលទៅកំណត់កន្លែង setting របស់គ្នាខ្ញុំសូមបង្ហាញបើយើងចង់បានរូបនេះឲ្យច្បាស់អញ្ចឹងណាយើងអាចចូលទៅកន្លែងនេះបងប្អូនមើលកន្លែងសញ្ញាចុច3នេះមកបងប្អូនចុចលើនឹងមកហើយបងប្អូនរកពាក្យថា setting ខាងក្រោមនេះមកបាទបន្តមកទៀតបងប្អូនកលេចមកមើលខាងនេះមានច្រើនអញ្ចឹងបងប្អូនរកពាក្យតែមួយដែលមានឈ្មោះថា advanced នេះមកបងប្អូនចុចលើនេះមកហ្នឹងហើយបងប្អូនយកពាក្យថា download នេះពាក្យ download អូខេតមកទៀតបងប្អូនខ្ញុំសូមប្រាប់ពីរបៀបក្នុងការបើកកន្លែងសម្រាប់ save file នេះបងប្អូនកន្លែងមើលកន្លែង location នេះមកហើយអានេះយើងបើសិនជាយើងមិនចង់ឲ្យវាសួរទៅកន្លែងដាក់ save នៅកន្លែងទីតាំងណាយើងអាចឆេងកន្លែងនេះមកនេះកន្លែងនេះ user admin download អញ្ចឹងគឺពេលឯកសារ download ទៅគឺវាចូលកន្លែង folder download របស់យើងអញ្ចឹងយើងអាចនេះមកបើកកន្លែងនេះមកបងប្អូនឃើញask where to save each file before downloading អូខេយើងចុចបើកនេះមកនៅពេលដែលយើង download វានឹងសួរហើយវានឹងបង្ហាញកន្លែងសម្រាប់យើងរក្សាទុកឯកសារអូខេអញ្ចឹងនេះជាចំណុចទី1ដែលខ្ញុំចង់បង្ហាញអូខេយើងអាចទៅកំណត់រូបទំហំ size នៃរូបភាពអញ្ចឹងបងប្អូន scroll ឡើងលើមករកពាក្យថា size មកអូខេខ្ញុំ scroll ហួសហើយនេះបងប្អូនឃើញfont size អញ្ចឹងបងប្អូនអាចមកកំណត់នៅទីនេះបានយើងចុចលើនេះមកវាមាន very small medium recommend large very large ចាបងប្អូនអញ្ចឹងបងប្អូនចង់បានច្បាស់បងប្អូនយក large នេះមកឬក៏ very large នេះមកខ្ញុំយកអានេះហើយសម្រាប់អានេះគឺយើងប្រើសម្រាប់ zoom page មានន័យថាអក្សរនេះដូចជាអក្សរនេះយើងចង់ zoom ឲ្យវាឡើង
ប្រមាណភាគរយឲ្យវាធំមើលច្បាស់ក៏បានដែរតែខ្ញុំដាក់តែ100%ដូចបោះដើមអូខេតែប៉ុណ្្នឹងទេយើងចេញមកខាងក្រៅមកយើងបាត់អានេះមួយមកយើងចូលទៅ download ឯរូបភាពឧមាថារូបភាពនេះចុះវាតូចអញ្ចឹងកាលណាយើង download ឲ្យបានកំណត់ចឹងវាអាចវាអត់ច្បាស់ទេបងប្អូនចាំមើលខ្ញុំចុច download បងប្អូនគាត់ right click លើវាមកយកពាក្យថា save image as អូខេហ្នឹងហើយពេលបងប្អូនចុចមកវានឹង load កន្លែងសម្រាប់យើង select ទីតាំងសម្រាប់ដាក់ឯកសារបើសិនណាបងប្អូនអត់ទាន់បើកអាកន្លែងខ្ញុំប្រាប់មិញហ្នឹងទេគឺវាអត់ចាញ់ចឹងទេគឺវា download auto តែម្ដងបាទអញ្ចឹងយើងអាចសរសេរជាឈ្មោះអញ្ចឹងយើងអាចសរសេរជាឈ្មោះបាននៅពេលដែលយើងបានកំណត់វាហើយយើងទៅរើសកន្លែងទីតាំងដាក់ជាធម្មតាបើយើងអត់បានកំណត់វាទេគឺវាតែងតែចូលនៅក្នុងនេះ download នេះតែយើងពេលដែលយើងកំណត់អីយើងអាចជ្រើសរើសទីតាំងណាខ្ញុំខ្ញុំដាក់លើ desktop អូខេអញ្ចឹងខ្ញុំយកពាក្យថាហើយពេលដែលបងប្អូនdownload ពេលបងប្អូន save បងប្អូនមើលកន្លែងនេះកន្លែង JPG ឬក៏បងប្អូនចង់ download ជា file ផ្សេងបងប្អូនអាចជ្រើសរើសក្នុងទីនេះបានបងប្អូនអូខេយើងចុច save មកបាទយើងចាញ់ទៅមើលទាំងអស់គ្នានេះរូបភាពដែលខ្ញុំបាន download ហើយអូខេអញ្ចឹងយើងបានរូបភាពមកហើយអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់តាមតម្រូវការរបស់បងប្អូនបានបាទអញ្ចឹងខាងនេះខ្ញុំមានតែប៉ុណ្្នឹងទេបាទបើសិនជាបងប្អូនមានចម្ងល់អីអាច comment សួរពីខាងក្រោមវីដេអូបានហើយសូមកុំភ្លេចជួយចុច subscribe និងដាក់រូបដឹងម្នាក់មួយផងបាទអរគុណច្រើនជម្រាបលា